Radio Free Asia. អ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិលោកស៊ូយ៉ាសុបឌីបានរីកគុណក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃប្រហ័សទី17ខែមិថុនានេះបន្ទាប់ពីបញ្ចប់បេសកកម្មចំនួន10ថ្ងៃរបស់លោកថាប្រព័ន្ធតុលាការនៅកម្ពុជាកំពុងជួបប្រទះនឹងការលំបាកជាច្រើនក្នុងការផ្ដល់យុត្តិធម៌ជូនប្រជាជននៃប្រទេសនេះជាពិសេសប្រជាជនក្រីក្រនិងប្រជាជនដែលគេមិនសូវគិតគូរដល់លោកបន្ថែមថាទោះបីជារដ្ឋាភិបាលបានអនុម័តច្បាប់ថ្មីជាបន្តបន្ទាប់រួមមានក្រមព្រហ្មទណ្ឌថ្មីច្បាប់ប្រឆាំងអំពើពុករលួយដើម្បីពង្រឹងប្រព័ន្ធយុត្តិធម៌ប៉ុន្តែកង្វះខាតធនធានគ្រប់គ្រាន់កង្វះខាតស្ថាប័ននិងការរៀបចំស្ថាប័នកង្វះខាតការយល់ដឹងពេញលេញអំពីបទដ្ឋានពាក់ព័ន្ធនឹងសិទ្ធិមនុស្សនិងការជ្រៀតជ្រែកពីមជ្ឈដ្ឋានខាងក្រៅបានធ្វើឲ្យស្ថាប័នមួយនេះមិនអាចផ្ដល់ការជឿទុកចិត្តដល់ប្រជាជននៅគ្រប់ស្រទាប់ជាន់ថ្នាក់បានទេ I believe that the judiciary in Cambodia ហើយក្រុមលោកអភិជនឃើញថាការប្រព័ន្ធយុត្តិធម៌នៅកម្ពុជាកំពុងជួបប្រទះនៅក្នុងប្រជាជនក្រៅហើយក្រុមលោកមានការផ្ដល់យុត្តិធម៌ជូនប្រជាពលរដ្ឋជាពិសេសប្រជាពលរដ្ឋដែលក្រីក្រហើយដែលមិនសូវមានការគ្រប់គ្រងច្រើនលោកស៊ូយ៉ាសុបឌីបានសម្ដែងការអស់សង្ឃឹមចំពោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលុបចោលគម្រោងជួបពិភាក្សាជាមួយលោកអំពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជាដោយសារលោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាមានបញ្ហាសុខភាពលោកបន្ថែមថាការបាត់បង់សិទ្ធិបញ្ចេញមតិគឺដោយសាររដ្ឋាភិបាលប្រើប្រាស់បណ្ដឹងពីបទបរិហាគេនិងព័ត៌មានមិនពិតនិងការញុះញង់ប្រឆាំងអ្នកសារព័ត៌មានសកម្មជនសិទ្ធិមនុស្សនិងអ្នករិះគន់រដ្ឋាភិបាលTherefore, I call on the Royal Government of Cambodia លោករដ្ឋមន្ត្រីក្រសួងព័ត៌មាននិងអ្នកនាំពាក្យរដ្ឋាភិបាលលោកខៀវកញ្ញរិទ្ធមានប្រសាសន៍ថាលោកមិនស្ដីបន្ទោសលោកស៊ូយ៉ាសុបឌីទេពីព្រោះមន្ត្រីអង្គការសហប្រជាជាតិប្រចាំប្រទេសកម្ពុជាខ្ជិលហើយផ្ដល់ព័ត៌មានខុសដល់លោកលោកមានប្រសាសន៍ថាលោកហ៊ុនសែនមិនជួបលោកស៊ូយ៉ាសុបឌីដោយសារមានបញ្ហាសុខភាពលោកថាវាមិនចាំបាច់ទេដែលលោកហ៊ុនសែនត្រូវជួបជាមួយលោកស៊ូយ៉ាសុបឌីលោកស៊ូយ៉ាសុបឌីនឹងដាក់របាយការណ៍របស់លោកដែលមានអនុសាសន៍ពឹសស្ដាររបស់លោកនិយាយអំពីកំណែទម្រង់ប្រព័ន្ធយុត្តិធម៌និងវិធានការមួយចំនួនទៀតទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនៅទីក្រុងហ្សឺណែវនៅខែកញ្ញាឆ្នាំ2010នេះខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីភ្នំពេញ